ហើយចង់ចេញចឹងអើយយមកហើយចាស់មួយមួយបាទអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែចូលរួមចែកម្លែកដោយក្តីស្រឡាញ់មកកាន់ទៀតទៅទៀតអូអូដល់អស់ថ្មីចឹងបងប្អូនរើទៅណាចាស់មាននិស័យចាស់ណែនណាស់បងប្អូនហើយចាស់រើទៅបងប្អូនរើចាស់រើអានឹងមកប្រាវហើយចាំយើងអានេះខ្ចីរវួនធំធំល្អកុំច្រើនពេកណាបងអត់អុយទេអូយកុំបានហើយបានហើយអូច្រើនណាស់ថ្ងៃនេះហ่ะមកខាងប្រទេសស្រីបានតកូនទៅវិញមកស្បងធំក៏ដូចជាស្វាយមកថងសូម្បីតែមនុស្សក៏មិនយល់ពីខ្វះខាតសូម្បីតែ TikTok នេះក្រុមហ៊ុន TikTok អីក៏មិនយល់ដែរខុសក្មេងបន្ទុកលំបាកយំសោកតិចតួចបែងលុបចោលបាត់ហូច TikTok ប្រហែល account អា link Facebook ក៏ដែរដល់ពេលស្រីស្រីរំស៊ីស៊ីអូម៉ាយវាបញ្ចេញអត់វាអត់លុបអាលិចលើលិចក្រោមវាអត់នេះបងប្អូនដល់គ្នាខ្ញុំឆ្ងល់ហើយហ្នឹងហើយម៉ៃយោម៉ៃអីចេញអីអស់លីងវាអត់ខាត់នេះដល់ពេលអាឯងធ្វើសុខសធរធ្វើប៉ុននេះលុបចោលបាត់ចប់ហ្មងតើឥឡូវតើនេះស្បែកជើងរបស់បងកុំទៅដើមគ្នាណាខ្ញុំហ្វេននោះតើហ្វេនតើឥឡូវយើងស្បែកជើងមុនស្បែកជើងនេះប្រុសបងស្រីពីនបងស្រីពីនដែលគាត់តែងផ្ញើស្បែកជើងមកនេះអញ្ចឹងបងប្អូនរើណាថ្ងៃនេះបងប្អូនមានសំណាងមកខាងស្រុកប្រទេសស្រីខេត្តសៀមរាបអូនេះសុទ្ធតែអ្នកដើនដើនបាទតែឥឡូវយកស្បែកជើងម្នាក់មកគូពាក់លើបងប្អូនកុំទៅដឹងគ្នាណាឥឡូវចាក់ហើយណានេះស្បែកជើងកុំនិយាយទេដល់ផ្ទះនិយាយចឹងទៅអ្នកភូមិគាត់មកដល់ដើនមួយអ្នកសៀមរាបអ្នកសៀមរាបនេះស្បែកជើងណាស្អាតស្អាតថ្មីថ្មីអញ្ចឹងបងប្អូនរើទៅណាចាស់មាននិស័យចាស់អញ្ជើញបាទអញ្ជើញរើចោះណាបាទខ្ញុំដាក់មកបានតែប៉ុណ្្នឹងទេព្រោះឡាមណែនណាស់បងប្អូនហើយចាស់រើទៅបងប្អូនរើចាស់រើអានឹងមកប្រាវហើយចាំយើងរើកៅអៅទៀតបាទអស់បាត់ហើយអឺយកមកតិចគូមកទៅជា20គូជាងនេះបាទចាឥឡូវបន្តពីស្បែកជើងហើយកៅអៅទៀតអត់ទេដល់សេចក្តីពេញចិត្តនិយាយបាទនេះកូនឯងបានអានេះជីយកនោះហើយបាទទឹកអត់អីទេទៅរើទៅណាបាទទៅទឹកចិត្តសេចក្តីស្រឡាញ់ចែកម្លែកអស់គ្នាបានបនអស់គ្នាអ្នកភូមិនៅខាងប្រទេសស្រីអូពីនឲ្យបានបនដល់បងស្រីពីនដែលម្ចាស់ស្បែកជើងផងដល់បងប្អូនដែលបានចូលរួមហើយនេះមកបន្ថែមទៀតហើយនេះកៅអៅប្រាប់បងប្អូនណាទេអ្នកថតបេគាត់មើលឃើញទៀតហើយនេះបានណាបេនឹងហើយនេះណែបងប្អូនណាមើលទៅស្គាល់កៅអៅខ្លួនឯងហើយហើយនេះនេះអីទីនេះពួកអីទេបងប្អូននេះមើលឲ្យគាត់មើលបេឲ្យគាត់ស្គាល់ទាំងអស់គ្នានៅសម្លៀកបងពាក់បងប្អូនច្រើនទៀតតែមិនទាន់បានចែកទេណាបាទហ្នឹងហើយស្តុបអូនទៅយកកបិតបងមួយសិនបងថ្ងៃមុនលេងចែកនៅភូមិណាទេលុកដៃបាច់លើកមកវិញលេងអាវតំណប់លើកទី1លើកទី2លើកទីអាវតំណប់ទៀតមកបែងសិតអាវតំណប់ស្មាតទោសបងប្អូនហើយសំណាងល្អមែនគេហៅថាម៉ែចែកឲ្យហ្នឹងលូជន់នេះតាតើបងប្អូនឈប់យ៉ាចុះទៀតអុយអានេះចង់ធន់ជាងកទៀតកុំអាននេះបងប្អូនចាំខ្ញុំនេះអស់ចាំនេះអធិស្ឋានអត់បាត់ដោះជើងទេបាទទៅចាក់ចាក់ហើយចង់ចេញចឹងអើយយមកហើយនេះអីនេះនេះតើបងប្អូនរើតាតារើអស់គ្នាបាទពេញចិត្តទទួលយកណាបងប្អូនអស់គ្នាណាតាចាមួយមួយបាទអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែចូលរួមចែកម្លែកដោយក្តីស្រឡាញ់មកកាន់ page សកលវាសនាបាទតាអូតារើតាខ្លាច់អានេះស្បែកជើងកែងណែត្រូវត្រូវទេបាច់ចង់ហ្មងទៅណែមានសរងបាទតាអូតាកុំក្តាំមួយអូនណាតាអូអីស្អាតម្ល៉េះតតតតតបោះទៀតហើយតាចាក់ទៀតហើយមកពេកទៀតអើយអេទៀតទៅទៀតអូអូដល់អរគុណណាស់សភាពុកម៉ែបងប្អូនដល់គ្នាកន្លងមកតែចូលរួមចែកម្លែកក្តីស្រឡាញ់ជាមួយធ្វើសង្គមនេះណាឲ្យបានបុណ្យកុសលបងប្អូនគ្នាទទួលលតាណាបាយកុំឡើងបាទ អរគុណសម្រាប់ក្តីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាដែលតែងតែចូលរួមតាមរយៈ page ស្គុនវាសនាអាចផ្ញើអីវ៉ាន់មកបានតាមតំបន់ភូមិមាគមួយទីតាំងតំបន់ភូមិមាគមួយខេត្តកំពង់ចាមដាក់តាមក្រុមហ៊ុនវរៈប៊ុនថាំលេខទូរស័ព្ទ086899495ស្នាមញញឹមបាទមិនចឹងបានអីខ្លះហើយ បានអីខ្លះទេ អីខ្លះហើយ ថង ថងហ៎ថងអូយបើសិនអាវស៊ីហ្មងនេះ ចង់បាន ស៊ីអឺទឹកចិត្តបងប្អូនទាំងអស់គ្នាដែលតែចូលរួមចែកម្លែកនៅក្តីស្រឡាញ់បាទអរគុណច្រើនមែនតើហើយថ្ងៃនេះបាទមកនេះបាទណាស្វាយមួយថងណាទៀតរបស់ខ្ញុំហេបាត់លើអត់មានលួចរបស់ខ្ញុំណាអូនតកួនថ្ងៃនេះហ่าមកខាងប្រទេសស្រីបានតកួនទៅវិញមកស្បងធំក៏ដូចជាស្វាយមួយថងអរគុណច្រើនមែនតើអរគុណអូអីគេអីគេអេអានេះមិនអាវទៅនោះទេមក សិកស៊ីណា អូត្រូវម៉ាច់ហើយមានកូននេះ នេះអានទៅយកខ្ញុំសុំយកគេដាក់ បាទ ទៅវិញអានេះ អត់យកទេអូយកទៅយកអស់លេងលាត់មកទៅណាអស់ទៅអស់ទៅអើយដល់កូនបងប្អូនអស់យ៉ាផ្លេចអាវលើខ្ញុំ ចូលឆ្នាំ តាអញ្ចឹងតើខ្ញុំលាទៅវិញហើយដោយសារពេលវេលាឆ្ងាយបាទ ម៉ែឡើយ ប៉ុណ្ណឹងថាត្រូវស្នាក់សៀមរាបមួយថ្ងៃឬមួយក៏ទៅខេត្តកំពង់ចាមវិញទេបងប្អូនអរគ្នាចាំមើលតាមការ សានមុននឹងទៅអពុះមួយសានកូន មកអមួយមួយអខំប្រឹងរៀនណាអត់បាទខំប្រឹងរៀនបាទអរគុណច្រើនណាខំប្រឹងរៀនអាយុវែងបាទនេះយកទៅហើយណា ចា ខ្ញុំថៃថាបាន អត់ទេអត់អុយទេបងអរគុណបងឯងធំ បាទអរគុណច្រើនបាទបាទ លើយេ ចូលឆ្នាំណម ចា ពាក់ចូលឆ្នាំមនេះចូលឆ្នាំពាក់ទៅរំវត្តឆៃយ៉ាំបាទម៉ែអែមអ៊ំ ណែមកនេះ អរគុណបាទតាបាទអ្នកមីងគាត់ថាបេះតកួនឲ្យមួយដៃពីរដៃយកទៅទុកចុចប្រហុកបាទអរគុណណាស់ដល់ពេលអញ្ចឹងបើយើងអត់យកវាអត់កើតកុំឲ្យអសធាគាត់ណាគាត់ខំត្រៀមណតិចទៀតបងស្រីគាត់យកថងមកឲ្យច្រកតកួនដែលកាលពីវីដេអូមុនបងប្អូនឃើញហើយដែលគាត់ជួបនឹងអឺឆេះផ្ទះក៏ដូចជាមានព្យុះភ្លៀងនេះឥឡូវនេះគាត់បេះតកួននេះដាំខ្លួនឯងហ៎មីងអីពីកូននេះម្លេះប្រឡងតិចអស់លោមែនខ្ចីលបួនណាមីងអូបងប្អូនណាធម្មជាតិទេ តែនេះ អានេះខ្ចីលបួននេះធំធំល្អកុំច្រើនពេកណាបង អត់អុយទេ អូយកុំបានហើយបានហើយបានហើយអូច្រើនណាបានហើយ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 អូយប៉ុណ្ណឹងបានអូយ ដាក់កែដាក់លៀងសាមឡានវិញទេវាចិត្តឲ្យគាត់ ហ្នឹងហើយមិនចាំលាងទេសាមឡាន លាងឲ្យវាស្រស់ទឹកអត់លាងឲ្យ អត់អីទេលាងឲ្យសើមវិញហ៎ សាម ហីមិន ឡានទេតែចេះឲ្យគាត់លៀង វាស្វិតវាស្វិត អញ្ចឹងហ៎ ចា អូបងប្អូនអញ្ចឹងអរគុណណាបាទ ច្រកថង តែលាងទឹកច្រក ទឹកចិត្ត ថងបង នេះ បាទ ចេះមកចាំលើកទៅ អីប៉ុណ្ណេះបងប្អូនសំណុំពរឲ្យមកចង់ឲ្យខ្ញុំធ្វើអីនេះ comment មកចង់ឲ្យបុកកសាំងកតុយហេះបុកកាពិចុចប្រហុកច្រាមផ្អកច្រាមឬមួយក៏អី comment ណាចាំមើលទៅដល់ផ្ទះវិញហូបជូនបងប្អូនឲ្យបានទស្សនាតែកុំឲ្យមានបាបមានប៉ុនណាអីយ៉ាបងប្អូនអរគ្នាមានបាបមិនមែនថាហូបនឹងញ៉ែមញ៉ៃទេអត់ទេណាបងប្អូនអរគ្នាអូនតាអូអានេះមានស្បៃទេណាអូខ្ចីលបក់ តិចតិចតអញខ្វល់ ចាកាន់វាស្រស់បង បាទ អត់ ចង់ច្រើនជ្រុលទៀតតា អត់អុយទេ ខាតណាប្រាប់ខាត អត់អុយទេបង អត់អុយទេ ចា អរគុណច្រើនបាទអរគុណ ស្លនេះពីល្ងាចគេឲ្យមកក៏ បាទ